Bismillahir Rahmanir Rahim. Alhamdulillahi Rabbil Alamin wa ala alihi wa sahbihi ajma'in. Amma ba'. Assalamualaikum warahmatullahi wabarakatuh. Alhamdulillah យើងជួបនៅវគ្គទី2អំពីចំណងជើងអ៊ីស្លាមគឺជាសាសនាមួយដែលគ្រប់វងចន់ហើយជាសាសនាមួយដែលគ្រប់បែបបទនៃការរស់នៅរបស់មនុស្សនៅលើផែនដីនេះហើយដូច្នេះដែលបានបកស្រាយដល់តក្កីបងប្អូនសាសនាអ៊ីស្លាមជនរួមជាតិដែលកាន់សាសនាអ៊ីស្លាមទាំងអស់ដែលយើងបានឮអំពីអ៊ីស្លាមដែលខ្ញុំបានបកស្រាយនៅនិយមន័យហើយនៃការគោលការណ៍នៃមូលដ្ឋានគ្រឹះនៅក្នុងសាសនាអ៊ីស្លាមរបស់យើងហើយដូច្នេះខ្ញុំបានប្រាប់ហើយថាកលីម៉ាដែលសំខាន់គ្រឹះដារាពាក្យដែលជាគោលការណ៍មូលដ្ឋានគ្រឹះនៅក្នុងសាសនាអ៊ីស្លាមសំខាន់គឺកលីម៉ាឡាអ៊ីឡាហ៊ីលឡោះមូហាំម៉ាត់រ៉ាស៊ូលឡោះនៅពីនេះសំខាន់បំផុតដែលជាមាគាដែលជាហៅថាច្បាប់នៅក្នុងសាសនាអ៊ីស្លាមដ៏ធំធេងបំផុតប្រសិនបើអ្នកទាំងអស់សិស្សនិកទាំងអស់មិនមានការពោលពាក្យទ្រឹស្ដីទាំងពីរនេះទេមិនអាចក្លាយជាអ៊ីស្លាមហើយក៏គ្រប់យ៉ាងទាំងអស់អល់ឡោះតាឡាមិនទទួលយកដែរបាទគ្រប់យ៉ាងទាំងអស់អល់ឡោះតាឡាមិនទទួលយកចំពោះយើងដែរអញ្ចឹងហើយការបកស្រាយសង្ខេបរបស់ខ្ញុំថាទី2គឺឲ្យយើងសឡាតពេលណាទទួលព្រមអល់ឡោះជាម្ចាស់នៅពីមូហាំម៉ាត់ជាជាវ៉ៃនីនៅពីមូហាំម៉ាត់ជារ៉ាស៊ូលរបស់ខ្លួនដែលជាអ្នកណាំសារពីអល់ឡោះហើយយើងត្រូវតែបំពេញភារកិច្ចគឺសំយ៉ាងមួយថ្ងៃយប់5ពេលណាមួយថ្ងៃយប់5ពេលហើយបន្ទាប់មកយើងត្រូវបរិច្ចាគទានទ្រព្យសម្បត្តិដែលយើងមានចំពោះយើងហើយបរិច្ចាគទានទ្រព្យសម្បត្តិរបស់យើងដែលយើងមានលើសលប់ពីអ្វីដែលបានកំណត់ក្នុងសាសនាអ៊ីស្លាមរបស់យើងប៉ុន្តែខ្ញុំមិនចង់បកស្រាយថាកំណត់ប៉ុន្មានពេលឬរឿងចំណងជើងផ្សេងទៀតគ្រាន់តែប្រាប់សង្ខេបមកគ្នាថាក្នុងសាសនាអ៊ីស្លាមមានច្បាប់មានមាគ៌ាដ៏ច្បាស់លាស់សម្រាប់ឲ្យសិស្សនិកអ៊ីស្លាមដែលមិនអាចមិនធ្វើបានឡើយគឺបរិច្ចាគទ្រព្យសម្បត្តិនៅពេលដែលទ្រព្យសម្បត្តិរបស់ខ្លួនមានលើសលប់ច្រើនជាងហើយពីអ្វីដែលកំណត់ក្នុងសាសនាអ៊ីស្លាមបាទយើងត្រូវតែបរិច្ចាគតែម្ដងចឹងហើយបានអ្នកមានអីមានយើងនៅក្នុងប្រទេសរបស់យើងនៅក្រៅប្រទេសដែលជាប្រភពអារ៉ាប់ឬក៏តំបន់ក្នុងប្រទេសម៉ាឡេស៊ីឬក៏សិង្ហបុរីឬក៏អារ៉ាប់សាអូឌីអារ៉ាប់កូវេតទាំងអស់ហ្នឹងចំពោះអ្នកដែលមានលុយធនធានខ្ពស់ខ្ពស់ធនធានច្រើនគឺចាំបាច់គេទៅតែបរិច្ចាគធនធានរបស់គេណាបើយើងគិតទៅចាប់ឡើងពី2ដំឡឹង 2G5 ហ៊ុនឡើងទៅហ្នឹងគឺចាប់ដើមដល់កតាបកិច្ចហើយដល់កតាបកិច្ចបរិច្ចាគចាប់ឡើងពីហ្នឹងទៅអញ្ចឹងហៅពីដំឡើង 2G5 ហ៊ុនហ្នឹងគឺហ៊ូសពីហ្នឹងទៅណាពេលណាមានគ្រប់បសនាហើយគិតថាថាវិការរបស់យើងយើងប្រសល់ទុកនៅក្នុងផ្ទះពីដំឡើង 2G5 ហ៊ុនហ្នឹងចាប់ដើមបរិច្ចាគហើយបើលើសពីហ្នឹងទៅទៀតរាប់ម៉ឺនដុល្លារទៅរាប់លានដុល្លារទៅអាហ្នឹងកាន់តែច្រើនទៀតបរិច្ចាគបរិច្ចាគទៀននៅក្នុងសាសនាហើយក៏ដូចគ្នាដែរក្នុងច្បាប់គោលការណ៍សាសនាពេលណាយើងមានបរិច្ចាគទៀនយើងមានធនធានហើយឲ្យយើងទៅបួសឲ្យយើងបួសនេះកតាបកិច្ចចាំបាច់គ្រប់រូបអ្នកឥស្លាមអ្នកដែលមានអាយុគ្រប់អាយុ15ឆ្នាំឡើងទៅនឹងត្រូវទទួលកតាបកិច្ចត្រូវបួសក្នុងខែរ៉មឌានមួយឆ្នាំមួយដងខែរ៉មឌានគឺយើងត្រូវបួសម៉ាឈាអល់ឡោះតាអាឡាតាអាឡាដើម្បីឲ្យយើងបួសនេះឲ្យយើងហៅថាមើលដើម្បីឲ្យយើងដឹងពីឈូអូរពីអារម្មណ៍អ្នកក្រីក្រយ៉ាងម៉េចអញ្ចឹងអល់ឡោះតាអាឡាបានដាក់កតាបកិច្ចដើម្បីឲ្យអ្នកមានអ្នកដែលមានធនធានអ្នកដែលវាសសម្បត្តិដកស្ដំដើម្បីឲ្យដឹងពីអារម្មណ៍អ្នកដែលក្រីក្រយ៉ាងម៉េចអមេរិកាស្រីឃ្លានរបស់អ្នកក្រីក្រយ៉ាងម៉េចអញ្ចឹងដើម្បីឲ្យយើងមានអារម្មណ៍បរិច្ចាគធនធានរបស់យើងបរិច្ចាគទានរបស់យើងជូនដល់អ្នកក្រីក្រដែលជាកាតព្វកិច្ចអល់ឡោះតាឡាបានកំណត់ហើយក៏ដូចនោះដែរបន្ទាប់ពីនោះទៀតគឺទី5អល់ឡោះតាឡាជាម្ចាស់បាន
ដែលជាមូលដ្ឋានគ្រឹះគឺគ្រឹះនៅក្នុងសាសនាអ៊ីស្លាមដែលខ្ញុំកាត់ជាអ៊ីស្លាមទី5វាគឺឲ្យយើងទៅធ្វើរុកុនហាជីនៅបៃតុលឡាហ៍អល់ហារ៉មនៅផ្ទះអល់ឡោះតាអាឡានៅទីក្រុងមក្កាហើយនេះជាការបំពេញភារកិច្ចហាជីក៏ដូចនោះដែរនេះជាកតាបកិច្ចដែលអល់ឡោះតាអាឡាបានកំណត់ចំពោះអ្នកដែលមានទ្រព្យសម្បត្តិកតាបកិច្ចតែម្ដងបើសិនអត់ទៅគឺពេលណាគាត់សម្បត្តិគ្រប់ហើយមានកម្លាំងហើយមានទ្រព្យសម្បត្តិហើយមានជំនឿជិះដើម្បីទៅដល់ទីនោះហើយប្រសិនបើអ្នកនោះមិនទៅទេបានន័យថាអ្នកនោះបាបកម្មទទួលបាបអំពីអល់ឡោះតាអាឡាជាម្ចាស់អំពីអល់ឡោះជាម្ចាស់បាបព្រោះពេលណាហើយដល់មានធនធានគ្រប់គ្រាន់ហើយមានទ្រព្យសម្បត្តិហើយមានជំនឿជិះហើយសុខភាពល្អហើយចាំបាច់ត្រូវតែទៅបំពេញភារកិច្ចហាជីនៅបៃតុលឡាហ៍អល់ហារ៉មយ៉ានេះជាមូលដ្ឋានគ្រឹះនៅក្នុងសាសនាអ៊ីស្លាម5យ៉ាងនេះជាចាំបាច់ណា5យ៉ាងនេះជាចាំបាច់ដែលត្រូវតែបំពេញតែម្ដងហើយនឹងចំណុចនៅអ៊ីស្លាមយើងបានដឹងថាអ៊ីស្លាមអាកាម៉ាជាសាសនាមួយដែលអល់ឡោះតាឡាបានបញ្ចុះមកហើយជាសាសនាដែលត្រឹមត្រូវដែលគេទៀមទាសម្រាប់អ្នកនៅផែនដីទាំងអស់ត្រូវទទួលស្គាល់ទៀមទាអ្នកនៅផែនដីទាំងអស់ត្រូវតែទទួលយកឬក៏ថាអាចមានសិទ្ធិទទួលយកអំពីសាសនាដ៏ត្រឹមត្រូវមួយនេះពីព្រោះអំបៀទាំងអស់រ៉ូសូលទាំងអស់ដែលអល់ឡោះតាឡាបានបញ្ចុះមកដែលអល់ឡោះតាឡាជាម្ចាស់បានចាត់តាំងមកគឺទាំងអស់នោះសិទ្ធិតែកាន់សាសនាអ៊ីស្លាមដូចជាមានហាឌីសរវ៉ាអានសៃអានីណាប៊ីសល្លោះអាឡៃហ៊ីវ៉ាសាឡាំដែលហាឌីសដែលនាំមកដោយអ៊ីម៉ាំណាសៃអំពីណាប៊ីសល្លោះអាឡៃហ៊ីវ៉ាសាឡាំមានថ្ងៃមួយរ៉ាស៊ូលឡោះបានឃើញសៃណាអ៊ូម៉ាររ៉ាឌីអល់ឡោះតាឡាអានហូគាត់បានយកមួយសន្លឹកអំពីគីតាបតោរ៉ាត់គាត់បានយកមកអានយកមកមើលឃើញទេនៅពេលនោះរ៉ាស៊ូលឡោះសល្លោះអាឡៃសាឡាំបានឃើញសៃណាអ៊ូម៉ារកំពុងតែអានមួយសន្លឹកអំពីគីតាបតោរ៉ាត់តែរ៉ាស៊ូលឡោះសល្លោះសាឡាំបានប្រាប់បានរំលឹកដោយមានអារម្មណ៍ដែលមិនពេញចិត្តប្រាប់ថាហើយអ៊ូម៉ាប្រសិនបាមូសារស់នៅសម័យយើងនេះគេនឹងតាមសារីអាត់ច្បាប់របស់យើងគេនឹងតាមច្បាប់នៃសារីអាត់ហុកុំរបស់យើងជាងបានន័យថារ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីវ៉ាសាឡាំជំរុញឲ្យអ៊ុម៉ាត់អ៊ីស្លាមទាំងអស់យកចិត្តទុកដាក់នឹងអាល់កុរអានដែលជាច្បាប់ដ៏អស្ចារ្យដែលជាច្បាប់ដ៏សំខាន់នៅក្នុងសាសនាអ៊ីស្លាមគ្មានអ្វីផ្សេងទៀតទេមានតែអល់កុរអានហើយនិងស៊ុនណាររ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមប៉ុណ្ណោះចឹងហើយរ៉ាស៊ូលឡោះសល្លឡោះសាឡាមជំរុញឲ្យអ៊ុម៉ាត់នឹងយកចិត្តទុកដាក់ឲ្យមែនទែនមិនអាចយើងរវល់អំពីផ្សេងពីនោះទេណាហើយក្នុងដែលនរពាក់ព័ន្ធនឹងការគ្រប់បំបត្តិចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡានៅពេលអ៊ូម៉ាត់ក៏បានឆ្លើយមួយនាបីថារ៉ាឌីទូប៊ីលឡាហិរ៉ាប់បានវ៉ាប៊ីលអ៊ីស្លាមឌីណាវ៉ាប៊ីមូហាំម៉ាឌិននាប៊ីយ៉ាពេលនោះនាបីសៃណាអ៊ូម៉ាត់ក៏បានថាខ្ញុំបានឯកភាពហើយចំពោះអល់ឡោះហើយដែលជាម្ចាស់របស់យើងហើយអ៊ីស្លាមជាសាសនារបស់យើងហើយខ្ញុំបានឯកភាពថាមូហាំម៉ាត់នាប៊ីមូហាំម៉ាត់ជានាប៊ីរបស់យើងជាងរ៉ាស៊ូលឡោះជាងសៃណាអ៊ូម៉ាត់ក៏បានឯកភាពនឹងមិនបានតតាំងនឹងឆ្លើយតបជាមួយនឹងណាប៊ីនៅអ្វីដែលគាត់បានកំពុងតែធ្វើខុសពេញពីខុសប្រជាពីអ្វីដែលរ៉ាស៊ូលឡោះសល្លោះអាឡៃវ៉ាសាឡាំមិនចង់បាននោះទេហើយបន្ទាប់មកទៀតយើងមើលថាហេតុអីវិញបានថាអ៊ីស្លាមជាសាសនាដែលទៀមទាដែលអល់ឡោះតាឡាសម្រាប់មនុស្សលោកទូទៅទាំងអស់សូមបើយើងមើលថាណាប៊ីអ៊ីសាអាឡៃសាឡាទូសាឡាមដែលអល់ឡោះតាឡាបានបញ្ចុះក្រោយពីណាប៊ីមូសាបន្ទាប់ពីណាប៊ីមូសាជាងណាប៊ីអ៊ីសាដើម្បីមកមូយាឌីដិនដើម្បីមក
ហៅថាពង្រោះឬបន្តវេនឬបន្តការដឹកនាំអំពីនប៊ីមូសានៅខ្លះខ្លះអ្វីដែលអល់ឡោះតាឡាបានបហារ៉ាមនៅខ្លះខ្លះអ្វីដែលអល់ឡោះតាឡាបានហាមឃាត់ដូចជាអល់ឡោះតាឡាបានហ្វឺម៉ានកូរ៉ានថាអូស៊ុបិលឡាហ៍មិនឆៃតានរ៉ាជីមវ៉ាមុសដ្ឌីកលីម៉ាបៃណយាដៃយ៉ាមិនតូរ៉ាតវ៉ាលីអ៊ូហ៊ីលឡាគុមបាដាលឡាឌីហ៊ុរីម៉ាអាឡៃគុមវ៉ាជីតគុមប៊ីអាយាទីមមិនរ៉ាប់ប៊ីគុមហ្វតតគុលឡោះវ៉ាតីអ៊ូនអ៊ីនណាឡោះរ៉ាប់ប៊ីវ៉ារ៉ាប់គុមហ្វអប៊ូឌូហាដាស៊ីរ៉ាតុមមុស្តាគីមមានន័យថាអល់ឡោះតាអាឡាបានចាត់តាំងនប៊ីអ៊ីសាអាឡៃសាឡាតុវស្សាឡាមដើម្បីមកបញ្ជាក់ដើម្បីមកបញ្ជាក់បន្ថែមប្រពុតបញ្ជាក់បន្ថែមនៅពាក្យសម្ដីរបស់នប៊ីមូសានៅមានក្នុងគីតាបតោរ៉តដែលអល់ឡោះតាអាឡាបានបញ្ជាក់ឲ្យនប៊ីមូសាហើយអល់ឡោះតាអាឡាឲ្យនឹងឲ្យនប៊ីអ៊ីសាដើម្បីបញ្ជាក់ប្រាប់ទៀតខ្លះខ្លះអំពីអ្វីដែលអល់ឡោះតាអាឡាបានបហារ៉ាមឲ្យខ្លាយជាបោះនឹងហាឡលហេហើយអល់ឡោះតាអាឡាបានឲ្យនប៊ីអ៊ីសាអាឡៃសាឡាតវ៉ាសាឡាមមកអំពីអាយ៉ាតអាយ៉ាតអំពីអល់ឡោះតាអាឡាជូនឯងខ្លាចចំពោះអល់ឡោះហើយឯងគ្រប់ចំពោះនៅអល់ឡោះហ៊ូថាអាឡាពិតណាស់អល់ឡោះតាអាឡាឯងជាម្ចាស់របស់យើងហើយជាម្ចាស់របស់នឹងឯងជូនឯងគ្រប់ចុះនោះហើយគឺជាផ្លូវដែលត្រឹមត្រូវអល់ឡោះតាអាឡាប្រាប់ហ្នឹងអញ្ចឹងបានថាបណ្ដាលនប៊ីសុំបីយ៉ាហ៊ូឌីជ្រើសរើសនប៊ីមូសាពួកណូស្រនីជ្រើសរើសនប៊ីអ៊ីសានឹងអ៊ុមម៉ាត់អ៊ីស្លាមអាខិរហ្សាម៉ាននប៊ីចុងក្រោយគឺមូហាម៉ាត់ដែលជាអ៊ីស្លាមសពថ្ងៃធ្វើជាសាវកដែលអល់ឡោះតាឡាចាត់តាំងមកជានប៊ីរបស់ខ្លួននោះតាមពិតទៅទាំងអស់បណ្ដានប៊ីគឺតែមួយទេណាតែមួយគត់គឺនប៊ីអល់ឡោះតាឡាទាំងអស់ចាត់តាំងដែលមកនឹងឯងគឺ Sharia សាសនាគឺតែមួយគឺសាសនាអាហ្គាម៉ាអ៊ីស្លាមនេះឯងហើយក៏ដូច្នោះដែរដែលយើងមើលថាគិសោះគិសោះនឹងចំណងជើងជើងជាច្រើនដែលអល់ឡោះហ៊ូថាឡាបានប្រាប់នៅក្នុងអាល់កុរអានជាច្រើនដែលបញ្ជាក់ថាអល់ឡោះនឹងរេដនំពោះអំបៀណាប៊ីណារប៊ីរបស់គាត់ចាំងដើមពីអាហ្សាលីពីដើមកំណើតនៃកើតកកើតឌុនយ៉ានេះគឺដោយអល់ឡោះតាឡាជ្រើសរើសអាហ្គាម៉ាអ៊ីស្លាមជូនដល់ពួកគេទាំងឡាយអត់មានអ្វីផ្សេងគឺថាអាហ្គាម៉ាអ៊ីស្លាមយ៉ាដូចជាអល់ឡោះតាឡាបានហ្វឺម៉ានថាអ៊ីនណឌីណអ៊ីនដឡោហ៊ីលអ៊ីស្លាមអ៊ីនណឌីណអ៊ីនដឡោហ៊ីលអ៊ីស្លាមមានន័យថាពិតប្រាកដណាស់សាសនាអាសាសនាដែលជំនាញចំពោះអល់ឡោះតាឡាដែលអល់ឡោះតាឡាបានឲ្យបញ្ចុះមកនោះគឺសាសនាអ៊ីស្លាមគឺក៏សាសនាដែលអល់ឡោះតាឡាទទួលស្គាល់សាសនាដែលអល់ឡោះតាឡាថានឹងបានទទួលជោគជ័យនោះឯងគឺសាសនាអ៊ីស្លាមដូច្នេះបងប្អូនមូស្លីមីនតក្មីទាំងអស់ជនរួមជាតិសាសនាអ៊ីស្លាមទាំងអស់ជាទីគោរពស្រឡាញ់ដែលយើងមើលឃើញថាសាសនាអ៊ីស្លាមគឺជាសាសនាមួយដែលត្រឹមត្រូវមកពីអល់ឡោះស៊ុបហានាហូវតាឡាចឹងហើយបានយើងជានិច្ចកាលតែងតែសុំអំពីអល់ឡោះហ៊ូថាអាឡាជារៀងរាល់ថ្ងៃរបស់យើងអ៊ីឌីណូស៊ីរ៉តមុស្តាគីមដែលអល់ឡោះថាអាឡាបានបញ្ជាក់នៅក្នុងសូរ៉ាអាល់ហ្វាទីហាដែលយើងជានិច្ចកាលបងប្អូនសិស្សអ៊ីស្លាមតែងតែសូត្រតែងតែអានអំពីដែលសុំអំពីអល់ឡោះថាអាឡាឲ្យយើងជអល់បង្ហាញដែលផ្លូវឲ្យត្រឹមត្រូវផ្លូវដែលត្រឹមត្រូវដូច្នេះឌីនុលអ៊ីស្លាមហ៊ូវតរីកអាល់មុស្តាគីមណាសាសនាអ៊ីស្លាមគឺជាសាសនាគឺជាផ្លូវដែលនាំទៅកាន់ផ្លូវដែលត្រង់ហើយត្រឹមត្រូវសាសនាអ៊ីស្លាមគឺជាសាសនាមួយដែលនាំមនុស្សទាំងអស់ទៅរកផ្លូវដែលត្រង់ហើយត្រឹមត្រូវដែលយើងថាសូត្ររបស់យើងអ៊ីឌីណូស៊ីរ៉តមុស្តាគីម
យ៉ាអល់ឡោះតាអាឡាម្ចាស់ខ្ញុំអើយសូមឲ្យចង្អុលបង្ហាញពួកយើងទាំងអស់គ្នាទៅរកផ្លូវដែលត្រង់ហើយត្រឹមត្រូវចឹងយើងសូមជានិច្ចការសូមអល់ឡោះតាអាឡាយើងចង់បានផ្លូវដែលត្រឹមត្រូវអត់ចង់ផ្លូវដែលវង្វេងផ្លូវដែលនាំឲ្យយើងចេញពីមាគ៌ាអល់ឡោះតាមអ៊ីបលីសសៃតានគឺយើងអត់ចង់ចឹងយើងសូមពីអល់ឡោះតាអាឡាចង់អល់ឲ្យយើងទៅរកផ្លូវដែលត្រឹមត្រូវចឹងថាអ៊ីទីណូសិរ៉ាតមុស្តាគីមសូមពីអល់ឡោះតាអាឡានឹងឲ្យចង់អល់ទៅរកផ្លូវដែលត្រឹមត្រូវហើយយើងសូមកំបាំងនឹងអល់ឡោះឲ្យឆ្ងាយពីខ្លួនយើងរបស់យើងអំពីផ្លូវដែលអល់ម៉ូឌូប៊ីអាឡៃហ៊ីមផ្លូវដែលអល់ឡោះតាអាឡាខឹងចំពោះយើងផ្លូវដែលអល់ឡោះតាអាឡាខឹងចំពោះពួកគេចឹងផ្លូវដែលអល់ឡោះតាអាឡាខឹងហ្នឹងគឺយើងអត់ចង់បានទេយើងអត់ចង់ទៅក្បែរទេវ៉ាឡាដលីនហើយផ្លូវដែលវង្វេងក៏យើងអត់ចង់បានដែរណាអញ្ចឹងទាំងនេះដែលយើងជានិច្ចជាកាលជារៀងរាល់ថ្ងៃសូមអំពីអល់ឡោះតាអាឡាឲ្យអល់ឡោះចង្អុលបង្ហាញទៅរកផ្លូវដែលត្រង់ហើយត្រឹមត្រូវហើយឲ្យយើងបោះវាជិះវៀងអំពីផ្លូវដែលមកឌូប៊ីអាឡៃហ៊ីមផ្លូវដែលអល់ឡោះតាអាឡាខឹងហើយនឹងនឹងខឹងអល់ឡោះតាអាឡាខឹងលើពួកណាអំពីពួកអេណូស្រនីអំពីពួកយ៉ាហូឌីដែលបិវងវែងសាសាត់ចេញពីផ្លូវអល់ឡោះតាអាឡាអញ្ចឹងយើងត្រូវសុំកំបាំងប្រឆាំងអំពីអល់ឡោះតាអាឡាអំពីទាំងពីរផ្លូវទាំងអស់ហ្នឹងណានេះហើយគឺរ៉ាស៊ូលឡោះសឡឡោះអាឡៃហ៊ីវ៉ាសឡាំបានប្រាប់ដល់សិស្សឥស្លាមទាំងអស់ឲ្យសូត្រជារៀងរាល់ថ្ងៃក្នុងរាល់ម៉ោងសំយ៉ាងរាល់ពេលសំយ៉ាងគ្រប់រកអាត់បើសិនហើយសហូត4រកអាត់គឺមាន4ដងសូត្រអ៊ីឌីណូសិរ៉ាតមុស្តាគីមអ៊ីឌីណូសិរ៉ាតមុស្តាគីមសុំអល់ឡោះតាអាឡាអល់ឡោះអក្បរចឹងហើយឲ្យយើងកុំឲ្យក្បត់ឧត្តមគតិដែលយើងសុំចង់បានទៀមទាពីអល់ឡោះចឹងថាមានអ៊ុម្មាត់អ៊ីស្លាមយើងមួយចំនួនទន្ទូចចង់បានសុំពីអល់ឡោះអ៊ីឌីណូសិរ៉ាតមុស្តាគីមហើយអល់ឡោះចង់អល់បង្ហាញផ្លូវឲ្យត្រង់ឲ្យត្រឹមត្រូវក៏ប៉ុន្តែចេញពីសំយ៉ាងមកទៅរកផ្លូវម៉ាក់សៀតទៅរកផ្លូវប៊ីដាអទៅផ្លូវដរះកានអល់ឡោះតាអាឡាអានឹងថាបើថាយើងមិនគោរពមិនធ្វើតាមនោះអ្វីដែលយើងប្រឹងប្រែងសុំពីអល់ឡោះតើចង់អល់ឡោះតាហ៊ីដាយ៉ាហ្មងចេញពីសំយ៉ាងជូក្រោអូខេចេញពីសំយ៉ាងផឹកស្រាចេញពីសំយ៉ាងលបែងស៊ីសកចេញពីសំយ៉ាងអស្សឡាមុអាឡៃគុំរ៉ាហ្មាតុលឡោះនោមអ្នកទៅធ្វើប៊ីដាខរ៉ាហ្វាតទៅជ្រះគូបូតទៅសូត្រកូរ៉ាននៅគូបូតទាំងអស់ហ្នឹងស្រាសិតតែយើងមិនអាចយើងអត់ចង់បានសុំចង្អុលមកហើយដល់ព្រឹកប្រកាសអំពីអល់ឡោះតាអាឡាទេចឹងហើយបាននៅក្នុងអាយ៉ាត់ហ្នឹងបានបញ្ជាក់ថែមថាស៊ីរ៉ាតុលឡាឌីនអានអាំតាអាឡៃហ៊ីមដែលផ្លូវណាដែលយើងប្រោសត្រង់ឲ្យត្រឹមត្រូវហ្នឹងផ្លូវណាផ្លូវដែលអល់ឡោះតាឡាធ្លាប់ផ្ដល់ឲ្យពួកគេសម័យមុនណាដល់អល់ឡោះតាឡាផ្ដល់ឲ្យពួកគេសម័យមុនណាគេមីនណាប៊ីយីនវ៉ាស៊ីឌីគីនវ៉ាស៊ូហាដាវ៉ាស៊ូលីហ៊ីមផ្លូវដែលអល់ឡោះតាឡាបានឲ្យបណ្ដាលពួកស៊ីឌីគីនហើយពួកសូហាដានិងអ្នកសូលេហ៊ីននេះសម័យមុនចឹងសុំអល់ឡោះតាឡាចង្អុលបង្ហាញយើងអស់នេះចូលទៅនឹងដែរហ្នឹងចង់បានហើយការព្យាយាមរបស់យើងទាំងព្រឹកទាំងល្ងាចទាំងយប់ទាំងថ្ងៃរបស់យើងចង់បានទៅនឹងចង់បានអល់ឡោះតាឡាចង្អុលបង្ហាញទៅផ្លូវហ្នឹងចឹងហើយបានថាអលអ៊ីស្លាមឌីនុលអ៊ីស្លាមហ៊ូវតារីកុលមុស្តាគីមអ៊ីស្លាមគឺជាផ្លូវដែរត្រង់ហើយត្រឹមត្រូវចឹងអ្នកឯងចង់បានផ្លូវដែលច្បាស់លាស់ផ្លូវដែលត្រង់ហើយត្រឹមត្រូវអ្នកឯងដើរតាមអ៊ីស្លាមដ៏ពិតប្រាកដអ៊ីស្លាមដ៏ត្រឹមត្រូវដែលអល់ឡោះតាឡាបានកំណត់មាគ៌ាដ៏ពិតប្រាកដតាមរយៈអណ្ដាតនៃយើងមូហាម៉ាត់ sallallahu alaihi wasallam តាមរយៈជីប្រអ៊ីលដែលនាំសារពីអល់ឡោះតាឡាមកឲ្យមូហាម៉ាត់មូហាម៉ាត់អនុវត្តផ្ទាល់ដើម្បីប្រាប់យើងថាធ្វើអញ្ចេះសំយ៉ាងទៅធ្វើយ៉ាងម៉េចអោនយ៉ាងម៉េចសុយោតយ៉ាងម៉េចរុកកយ៉ាងម៉េចទាំងអស់ហ្នឹងថាដើម្បីស្ពុះទៅរកផ្លូវមុស្តាគីមយ៉ាដូច្នេះរ៉ាស៊ូលឡោះ sallallahu alaihi wasallam បានមានសាសថាلا يسمع بي احد من هذه الامه يهودي ولا نصراني ثم يموت ولم يؤمن بالذي ارسلت به الا كان من اهل النار رواه امام مسلم في صحيحه
មានន័យថាអំពីរ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីវ៉ាសាឡាំលោកបានមានប្រសាសន៍ថាជូនឯងកុំស្ដាប់ចំពោះខ្ញុំឬកូនឯងស្ដាប់ចំពោះខ្ញុំឬចំពោះមនុស្សណាម្នាក់អំពីអ៊ុម្មាត់របស់ខ្ញុំឯងកុំស្ដាប់អំពីយ៉ាហូឌីឬអំពីណូស្រ៉ូនីក្រោយមកពួកគេស្លាប់ដោយគេមិនមានជំនឿជឿជាក់នឹងអល់ឡោះតាឡាទេដែលមិនមានជំនឿអ៊ីម៉ាននឹងអ្វីដែលគេបានបញ្ជូនមកឬក៏ជំនឿនឹងអ្នកដែលគេបានអ្នកដែលអល់ឡោះតាឡាបានបញ្ជូនមកប្រសិនបើគេស្លាប់លើកលែងតែគេខ្លាចជាអះលីណរកាចឹងការស្ដាប់របស់យើងសំបីនរណាម្នាក់ក៏ដោយណានរណាម្នាក់ក៏ដោយអំពីអ៊ុម្មាត់ណាប៊ីមិនថាអំពីយ៉ាហូឌីអំពីណូស្រ៉ូនីក្រៅពីរ៉ាស៊ូលឡោះបានរ៉ាស៊ូលឡោះក្នុងនាមអ្នកដែលឡោះបញ្ជូនមកអញ្ចឹងយើងត្រូវតែស្ដាប់គ្រប់មេគ្រប់អ្វីពាក្យសម្ដីការដើរការធ្វើរបស់ណាប៊ីគឺតាមរយៈមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំអត់អាចគ្រប់ចំពោះណាផ្សេងអត់អាចស្ដាប់អនុវត្តតាមចំពោះណាផ្សេងអំពីណាប៊ីមូហាម៉ាត់អានេះខ្ញុំនិយាយការស្ដាប់មូណាផ្សេងបានន័យថាមិនមែនពាក់ព័ន្ធនឹងការអនុវត្តច្បាប់មិនពាក់ព័ន្ធនឹងការអនុវត្តច្បាប់ចរាចរច្បាប់សង្គមរបស់យើងមិនមែនទេបានថាអត់ស្ដាប់អត់គោរពតាមបានថារាល់ពាក្យសម្ដីឬក៏ទ្រឹស្ដីណាដែលពាក់ព័ន្ធនឹងសាសនាអ៊ីស្លាមអានេះគឺដោយឡែកកុំយល់ច្រឡំដោយឡែកពីគ្នាបានថាអ៊ីស្លាមគឺប្រើនឹងជំរុញឲ្យមានការគោរពតអត់ចំពោះថ្នាក់ដឹកនាំចុះឲ្យមានការស្មោះត្រង់ជាមួយថ្នាក់ដឹកនាំឲ្យធ្វើល្អជាមួយនឹងថ្នាក់ដឹកនាំនិងនាំគ្នាអភិវឌ្ឍសង្គមឲ្យមានការរីកចម្រើនគឺអ៊ីស្លាមជំរុញក៏ប៉ុន្តែអ៊ីស្លាមអត់ជំរុញទេឲ្យយើងគោរពនិងដើរតាមរាល់ពាក្យសម្ដីណារាល់ទ្រឹស្ដីណាដែលប្រកាសចេញពីមាគ៌ាអល់ឡោះដែលជាហើយនឹងសុណាហ៍រ៉ាស៊ូលឡោះសល្លឡោះអាឡៃវ៉ាសាឡាំដែលពាក់ព័ន្ធនឹងសាសនាអ៊ីស្លាមដែលពាក់ព័ន្ធនឹងការគោរពតាមសាសនាអ៊ីស្លាមចាំបាច់ត្រូវដើរតាមតែរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំតែមួយអ្នកគត់តែមួយអ្នកគត់សុំបែអ៊ូឡាម៉ាទាំង4សុំបែមស្ហាប់ទាំង4ណាទាំងអស់នឹងសិតតែយកចេញពីអល់កូរ៉ានហើយនឹងសុនណះរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំអញ្ចឹងហើយប្រសិនបើអ្នកឯងស្ដាប់អំពីនរណាម្នាក់អំពីអ៊ុម្មាត់របស់ណាប៊ីនរណាម្នាក់អំពីអ៊ុម្មាត់ណាប៊ីនេះសុំបែយ៉ាហូឌីក៏ដោយណស្រ៉ូនីក៏ដោយក្រោយមកអ្នកឯងស្លាប់ដោយមិនមានជំនឿជឿដើរតាមធ្វើតាមនឹងអ្នកដែលអល់ឡោះបានបញ្ជូនមកទេអ្នកឯងនឹងខ្លាចជាអះលីនរកអ្នកឯងនឹងខ្លាចជាអះលីនរកនឹងខ្លាចជាក្រុមនរកនឹងខ្លាចជាអ្នកដែលចូលពន្ធនាគារនរករបស់អល់ឡោះស៊ុបហានាហូវតាឡាណៅឌូប៊ីឡាហ៊មីណារណៅឌូប៊ីឡាហ៊មីណារនេះទាំងអស់គ្នាយើងត្រូវហាគិតនឹងវែងញែកហើយនឹងពិចារណាឲ្យបានល្អិតអន់ហើយនឹងឲ្យបានត្រឹមត្រូវនៅរាល់ទ្រឹស្ដីនៃរាល់ពាក្យរបស់យើងដែលយើងចង់ធ្វើដែលយើងចង់អនុវត្តជាប្រចាំថ្ងៃរបស់យើងពីពួកការរស់នៅរបស់យើងនៅលើលោកីយ៍នេះមិនមានអ្វីសំខាន់សម្រាប់យើងទាំងអស់គ្នាដែលជាអ្នកអ៊ីស្លាមទេគឺរឿងដែលសំខាន់យើងបំពេញភារកិច្ចទូនាទីថាតើម្ចាស់របស់យើងចង់បានពីយើងអ្វីគេតើម្ចាស់របស់យើងដែលបញ្ជូនណាប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំមកនេះគឺដើម្បីអ្វីចង់បានអីចង់ធ្វើអីសម្រាប់មនុស្សទូទៅទាំងអស់នេះគឺនាំសុខសេចក្តីសុខនិងនាំសុខសន្តិភាពជូនសង្គមទូទៅយ៉ាងណាមិញយើងតែងតែនិយាយថាអ៊ីស្លាមឌីនូសាឡាមអ៊ីស្លាមគឺជាសាសនាដែលទាមទារចង់បានសុខសន្តិភាពឲ្យមានសុភមង្គលសិទ្ធិសេរីភាពផ្ដល់ជូនមនុស្សលោកទូទៅនិងមិនមានការគាបសង្កត់និងមិនមានការរើសអើងនិងមិនមានការហៅថាបែងចែកឋានៈវណ្ណៈទេគឺអ៊ីស្លាមគឺសាសនាជាទូទៅទាំងអស់សម្រាប់យើង
ដូច្នេះហើយនៅក្នុងហេតុផលទាំងអស់នេះដែលខ្ញុំបានបញ្ជាក់ដល់បងប្អូនមូស្លីមទាំងអស់ដែលនៅក្នុងវគ្គទី2នេះសង្ឃឹមថាយើងនឹងស្វែងយល់ឲ្យច្បាស់លាស់ថានាប៊ីមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉សាឡាំដែលនាំមកសាសនាដល់យើងទាំងអស់គ្នានេះឲ្យយើងអនុវត្តគ្រប់យ៉ាងបែបបទរបស់យើងទៅតាមទង្វើអ្វីដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉សាឡាំបានធ្វើឲ្យយើងមើលអ្វីដែលរ៉ាស៊ូលឡោះបានគូសគំរូឲ្យយើងមើលអញ្ចឹងត្រូវដើរតាមអ្វីដែលឥស្លាមចង់បានណាតារ៉ាប់ណាយើងថាតើតាមផ្សេងពីនោះហើយយើងធ្វើតាមអីធ្វើតាមនោះគឺมันជោគជ័យទេរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉សាឡាំប្រាប់ដល់ហាឌីសលបានអានពីខាងដើមនេះគឺអ្នកឯងនឹងខ្លាចជាអះនិរុខ្លាចជាអះនរកាដែលมันបានជោគជ័យដាច់ខាតដូច្នេះសង្ឃឹមថាតបីបងប្អូនជនរួមជាតិដែលសាសនាឥស្លាមទាំងអស់ត្រូវយល់ឲ្យមែនតើច្បាស់យល់ឲ្យមែនតើអំពីការស៊ីជំរុញនៃអាហ្គាមឥស្លាមរបស់យើងដែលមានមាគ៌ាដ៏ត្រឹមត្រូវដោយមានអល់កុរអានហើយនឹងមានហាឌីសស៊ុនណាររ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉សាឡាំដ៏ច្បាស់លាស់នេះហើយគឺនាំយើងទៅជោគជ័យនេះហើយនាំយើងឲ្យមានរស់មានសុភមង្គលបានតាំងពីលើលោកីយ៍នេះរហូតដល់ថ្ងៃបរលោកថ្ងៃក្រោយប្រសិនបើយើងនៅតែមិនច្បាស់លាស់ធ្វើម្ដងតាមអល់កុរអានម្ដងធ្វើតាមតណ្ហាណាប់ស៊ូការចង់បានរបស់យើងយើងដើរប្រាក់ចាក់ចេញពីមាគ៌ាអល់ឡោះតាអាឡានេះមិនមែនគឺជាចំណុចដែលយើងចង់បានចំណុចសំខាន់ដែលយើងត្រូវអនុវត្តនៅលើលោកីយ៍នេះទេដូច្នេះសង្ឃឹមថាសម្រាប់វគ្គទី2នេះនឹងសង្ខេបតែប៉ុណ្នេះហើយយើងជួបគ្នានៅវគ្គទី3ទៀតអ៊ីនសាអល់ឡោះតាអាឡាأقول قولي هذا استغفر الله لي ولكم وأفهم إلى الله إن الله بصير بالعباد وصلى الله محمد وعلى آله وصحبه أجمعين والسلام عليكم ورحمة الله وبركاته